ឯងប្រាប់មើលកូននៅកំពង់ចាមណាគេខ្លះឲ្យលុយហ្មងនេះនិយាយថាឪមិញចេះតែកុហកស្អីណាម៉ែឯងកុហកឪមិញទៅចែកគ្នាអត់ដាច់មិនរឿងលុយកូនផ្ញើមកឲ្យលឺតិចមើលគេឲ្យមក 100,000 ឲ្យយាយគេឲ្យយាយអូន 20,000 យាយយាយយាយគេ 10,000 វាអត់ 30,000 ដល់ 7,000 ឲ្យតា 30,000 ឲ្យម៉ែ 40,000 កុំនិយាយកុហកឲ្យអញ 30,000 តែ 20,000 កដាអាចាំអាចាំកាត់ 10,000 ចេះតែនិយាយនិយាយឯងនិយាយអត់ត្រង់ទេណាហើយវាលាក់ឲ្យ 20,000 នេះក៏គាត់យក អឺឥឡូវទៅគូបាញ់នេះទៅអង្គុយលើក្រែឥឡូវឥឡូវវិភាគខាងនេះជែកនេះមើលវាមិនរឿងហ្នឹង អូនិយាយអើឯងជឿស្ដាប់ហោហោ ម៉ែម៉ែ4 7យាយអូន2 9យាយគេមួយ ហើយណែហើយពីស៊ូមកឲ្យអញ 40,000 ហ្នឹងក៏ឲ្យតែគាត់ដែរអាធឿនឲ្យ 10,000 ក៏ឲ្យតែគាត់ដែរហើយអាលុយស្អី 10,000 ទៀតអឺវិធីឲ្យមីថន 10,000 ពីអ្នកហ្នឹង ហើយចុះ តែគាត់ដែរ ចុះបើឯងមានចុងភៅណាឯងចាំកាន់វាចូលលោ គេទៅមើល4 4អូមីលាក់មីលាក់2អញ4ពីស៊ូមក6 6លុយវត្ត 25,000 ទៀត 85,000 อ่ะគេឯងធ្វើបុណ្យអស់ហ្មងខ្ញុំអត់ដឹងហើយហើយខ្ញុំខ្ញុំគេគេឲ្យមកដងរហូតដៃគោល 10,000 ទៅអាហ្នឹងហ៎ កុំឲ្យខ្ញុំអត់ស្មាតទេគេចូលកតាមម្នាក់ 10,000 10,000 កូនខ្ញុំចូលតាមគាត់ចូលតាមគាត់គឺនិយាយមែនណាអត់បានតែទៀតបោបដែរ អឺមែនហ្នឹងខ្ញុំឲ្យបានជូនគាត់អីបើ 5000 ម៉ែអើយ អឺបាទអញថាហើយចុះក៏តែបិណ្ឌលេងតែបិណ្ឌបានថ្ងៃមួយអញបាន 28,000 ចេះចូលដល់ថ្ងៃគាត់គាត់តែអត់ចូលមកថាខ្ញុំថាផងស្មា កុំមកនោះចូលចូលសុំសិលឆ្នាំដំបូងផងមកទៅភ្លើយ ខំយើងទេប៉ុន្តែយើងសទ្ធា